រាជរដ្ឋាភិបាលកម្ពុជាដែលកំពុងធ្វើដំណើរលើមាគ៌ាសន្តិភាពដោយគោរពខ្ជាប់ខ្ជួននូវលទ្ធិប្រជាធិបតេយ្យសេរីពហុបកបានកសាងសង្គមកម្ពុជាមួយដែលមានស្ថិរភាពនយោបាយសន្តិសុខសណ្តាប់ធ្នាប់សង្គមនិងឈានទៅសម្រេចចក្ខុវិស័យនៃការអភិវឌ្ឍប្រកបដោយចីរភាពសមធម៌ការពារបរិស្ថាននិងលើកស្ទួយវប្បធម៌ជំរុញកំណើនសេដ្ឋកិច្ចកាត់បន្ថយភាពក្រីក្រធ្វើឲ្យប្រជាពលរដ្ឋទទួលបាននូវចំណេះដឹងខ្ពស់រស់នៅប្រកបដោយសីលធម៌និងសុខដុមរមនាក្នុងសង្គមជាតិនិងសង្គមគ្រួសារព្រមទាំងមានកិត្យានុភាពខ្ពស់លើឆាកអន្តរជាតិការអភិវឌ្ឍធនធានមនុស្សប្រកបដោយគុណភាពសមត្ថភាពនិងគុណធម៌គឺជាកត្តាគន្លឹះសម្រាប់ទ្រទ្រង់កំណើនសេដ្ឋកិច្ចនិងភាពប្រកួតប្រជែងរបស់ប្រទេសទាំងពេលចំពោះមុខនិងសម្រាប់អនាគតក្នុងន័យនេះការអភិវឌ្ឍធនធានមនុស្សគឺសំដៅទៅលើការកសាងសមត្ថភាពខាងចំណេះដឹងចំណេះធ្វើសហគ្រិនភាពជំនាញការច្នៃប្រឌិតនិងនវានុវត្តន៍លើគ្រប់វិស័យពិសេសផ្នែកវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាព្រមទាំងសមត្ថភាពក្នុងការស្រាវជ្រាវនិងការអភិវឌ្ឍទន្ទឹមនេះដែរក្រសួងអប់រំយុវជននិងកីឡាកំពុងអនុវត្តផែនការយុទ្ធសាស្ត្រវិស័យអប់រំ 2014-2018 និងបានដាក់ចេញនូវវិធានការដើម្បីធ្វើកំណែទម្រង់វិស័យអប់រំដោយឈរលើមូលដ្ឋាននៃយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3របស់រាជរដ្ឋាភិបាលនិងផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិ 2014-2018ដើម្បីឆ្លើយតបទៅនឹងយុទ្ធសាស្ត្រចតុកោណនិងផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិ 2014-2018 របស់រាជរដ្ឋាភិបាលក្រសួងអប់រំយុវជននិងកីឡាបានដាក់ចេញនូវគោលនយោបាយសំខាន់ៗរួមមានធានាលទ្ធភាពទទួលបានសេវាអប់រំប្រកបដោយសមធម៌លើកកម្ពស់គុណភាពនិងភាពឆ្លើយតបធានាភាពស័ក្តិសិទ្ធិនៃភាពជាអ្នកដឹកនាំនិងគ្រប់គ្រងរបស់មន្ត្រីអប់រំគ្រប់លំដាប់ថ្នាក់ជាលទ្ធផលក្រសួងទទួលបានការអប់រំនៅកុមារតូចក្រសួងបានរៀបចំគោលនយោបាយជាតិស្តីពីការគាំពារនិងអភិវឌ្ឍកុមារតូចផែនការសកម្មភាពជាតិស្តីពីការគាំពារនិងអភិវឌ្ឍកុមារតូចដែលមានចក្ខុវិស័យកុមារតូចទាំងអស់ចាប់ពីកំណើតរហូតដល់អាយុក្រោម6ឆ្នាំត្រូវទទួលបានសេវាគាំពារនិងអភិវឌ្ឍជាពិសេសកុមារតូចរងគ្រោះកុមារតូចងាយរងគ្រោះនិងក្រខ្សត់ស្របតាមរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាក្រសួងបានកែលម្អបរិស្ថានសាលារៀនថ្នាក់រៀននិងការផ្តល់អាហារពេលព្រឹកដែលអាចរក្សានិរន្តរភាពនៃការសិក្សារបស់កុមារការពង្រីកថ្នាក់មត្តេយ្យក្នុងសាលាបឋមសិក្សាមត្តេយ្យសិក្សាសហគមន៍មត្តេយ្យសិក្សាឯកជនការអប់រំកុមារតូចតាមផ្ទះនិងក្រុមខ្នងផ្ទះនិងមានកិច្ចសហការល្អរវាងក្រសួងស្ថាប័នពាក់ព័ន្ធអញ្ញាធិដែនដីនិងដៃគូអភិវឌ្ឍន៍ដើម្បីអភិវឌ្ឍការងារគាំពារនិងអប់រំកុមារតូចការអប់រំនៅបឋមសិក្សាក្រសួងបានរៀបចំគោលនយោបាយស្តីពីសាលាកុមារមេត្រីដែលមានចក្ខុវិស័យផ្តល់ឱកាសឲ្យកុមារដល់វ័យនិងក្នុងវ័យសិក្សាទាំងអស់បានចូលរៀននិងរៀនយ៉ាងហោចណាស់ត្រឹមកម្រិតអប់រំមូលដ្ឋានប្រកបដោយគុណភាពនិងប្រសិទ្ធភាពដើម្បីអភិវឌ្ឍបុគ្គលិកលក្ខណៈរួមចំណែកអភិវឌ្ឍសង្គមសេដ្ឋកិច្ចជាតិក្រសួងបានអនុវត្តយុទ្ធសាស្ត្រជាច្រើនដែលរួមមានការបង្ខិតសាលារៀនទៅជិតផ្ទះប្រជាពលរដ្ឋការផ្តល់អាហារពេលព្រឹកនិងអាហារូបករណ៍សម្រាប់សិស្សក្រីក្រការអនុវត្តកម្មវិធីអំណានថ្នាក់ទី1ទី2និងទី3ការផ្តល់មធ្យោបាយធ្វើដំណើរទូចក្រយានយន្តនិងកាណូតដល់ក្រុមបំពន់និងពិនិត្យតាមដានថ្នាក់ក្រុងស្រុកខណ្ឌកម្មវិធីអប់រំបញ្ចូលគ្នាសម្រាប់កុមារពិការការអនុវត្តកម្មវិធីសាលាកុមារមេត្រីការចុះជួយសាលារៀនទាន់ពេលវេលាការបំពាក់សង្ហារឹមនិងផ្តល់សៀវភៅអានដល់បណ្ណាល័យ
ការអប់រំនៅមជ្ឈមណ្ឌលសិក្សានិងអប់រំបច្ចេកទេសក្រសួងបានរៀបចំគោលនយោបាយស្តីពីសាលាមជ្ឈមណ្ឌលសិក្សាធនធានដែលមានចក្ខុវិស័យជាមជ្ឈមណ្ឌលឧត្តមភាពនៃការសិក្សាដែលផ្តល់ឱកាសរៀនសូត្រដល់ល្អប្រកបដោយសក្តានុពលដល់សហគមន៍សិក្សានិងកសាងមូលដ្ឋានគ្រឹះដ៏រឹងមាំនៃចំណេះដឹងសម្ដៅសម្រាប់បានលទ្ធផលខ្ពស់នៃចតុស្ដំអប់រំសម្រាប់ការបណ្ដុះបណ្ដាលផ្សព្វផ្សាយបន្តនិងអភិវឌ្ឍធនធានមនុស្សប្រកបដោយគុណភាពផលិតភាពនិងគុណធម៌នៅមជ្ឈមណ្ឌលសិក្សាក្រសួងបានផ្តោតការយកចិត្តទុកដាក់ខ្លាំងលើការលើកកម្ពស់គុណភាពនិងប្រសិទ្ធភាពអប់រំដោយខិតខំបញ្ចូលកម្មវិធីអប់រំបណ្ដុះសញ្ញាណវិជ្ជាជីវៈងាយងាយអនុវត្តកម្មវិធីសិក្សាដែលអនុញ្ញាតឲ្យសិស្សចាប់ពីថ្នាក់ទី11ឡើងទៅអាចជ្រើសរើសមុខវិជ្ជាតាមឧបនិស្ស័យនិងចំណូលចិត្តរបស់ខ្លួនជាពីរផ្នែកគឺថ្នាក់វិទ្យាសាស្ត្រនិងថ្នាក់វិទ្យាសាស្ត្រសង្គមការអនុវត្តកម្មវិធីសាលាកុមារមេត្រីនៅមជ្ឈមណ្ឌលសិក្សាបឋមភូមិបានចូលរួមបង្កើនប្រសិទ្ធភាពផ្ទៃក្នុងការពិនិត្យតាមដានវិធតម្លៃនិងកែលម្អលើការងារដឹកនាំគ្រប់គ្រងការងារបង្រៀននិងរៀននាំឲ្យមានគុណភាពអប់រំក្រសួងបានពិនិត្យកែលម្អកម្មវិធីសិក្សានិងសៀវភៅសិក្សាកសាងស្តង់ដារអបបរមាស្តីពីលទ្ធផលនៃការរៀនសូត្ររបស់សិស្សព្រមទាំងផ្គត់ផ្គង់សម្ភារៈនិងសៀវភៅសិក្សាដើម្បីលើកកម្ពស់គុណភាពអប់រំសម្រាប់ពេលបច្ចុប្បន្ននិងទៅអនាគតការអប់រំនៅឧត្តមសិក្សាគ្រឹះស្ថានឧត្តមសិក្សាទូទាំងប្រទេសមាន110កើន5ធៀបនឹងឆ្នាំ2013ក្នុងនោះគ្រឹះស្ថានឧត្តមសិក្សារដ្ឋ43និងឯកជន67ដែលមានទីតាំងនៅតាមបណ្ដារាជធានីខេត្ត19និស្សិតកំពុងសិក្សាថ្នាក់បរិញ្ញាបត្រមាន214,266នាក់ស្រី92,543នាក់ស្មើនឹង 43.2%បើប្រៀបធៀបនឹងឆ្នាំសិក្សាកន្លងមកនិស្សិតថ្នាក់បរិញ្ញាបត្រថយ1.6%ស្រីកើន6.7%និស្សិតអាហារូបករណ៍មាន28,676នាក់ស្រី12,685នាក់ស្មើនឹង 44.5%បើប្រៀបធៀបនឹងឆ្នាំសិក្សាកន្លងមកនិស្សិតអាហារូបករណ៍ថយ1%ស្រីកើន15.3%និស្សិតកំពុងសិក្សាថ្នាក់ក្រៅបរិញ្ញាបត្រមាន19,191នាក់កើន8.2%ស្រី19.9%កើន12.8%ក្នុងនោះថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់18,010នាក់កើន8.1%ស្រី3,772នាក់ស្មើនឹង20.9%កើន12.9%និងថ្នាក់បណ្ឌិត1,181នាក់កើន9%ស្រី60នាក់ស្មើនឹង5%កើន0.4%ក្រសួងបានយកចិត្តទុកដាក់ដល់សមត្ថភាពនៃការជួលរៀននៅឧត្តមសិក្សាតាមរយៈការផ្តល់អាហារូបករណ៍ដល់និស្សិតក្រីក្រនិស្សិតនារីនិងនិស្សិតដែលមកពីតំបន់ជនបទក្រសួងបានសាងសង់អគារអន្តេវិសិកដ្ឋានចំនួន4នៅរាជធានីភ្នំពេញការអប់រំនៅក្រៅប្រព័ន្ធក្រសួងបានអនុវត្តកម្មវិធីអប់រំក្រៅប្រព័ន្ធនៅតាមរាជធានីខេត្តមានកម្មវិធីអក្ខរកម្មវិជ្ជាជីវៈ25កម្មវិធីក្រៅអក្ខរកម្ម23កម្មវិធីចូលរៀនឡើងវិញ23កម្មវិធីបង្កើនប្រាក់ចំណូលនៅតាមមជ្ឈមណ្ឌលសិក្សាសហគមន៍25កម្មវិធីសមមូលបឋមសិក្សា18និងបំពេញវិជ្ជា22ខ្ញុំសូមស្នើឲ្យក្រសួងអប់រំយុវជននិងកីឡាក៏ដូចជាដៃគូអភិវឌ្ឍន៍នេះយកចិត្តទុកដាក់ផងដែរអំពីគ្រោះ
លេចអសរការងារយុវជនរាជរដ្ឋាភិបាលបានរៀបចំគោលនយោបាយជាតិស្តីពីការអភិវឌ្ឍយុវជនកម្ពុជាមានចក្ខុវិស័យប្រមូលផ្ដុំកម្លាំងគ្រប់មជ្ឈដ្ឋានក្នុងសង្គមជាតិសម្ដៅរួមចំណែកអភិវឌ្ឍយុវជនឲ្យកាន់តែមានលក្ខណៈសម្បត្តិវិជ្ជមាននិងផ្ដល់ឱកាសឲ្យពួកគេអភិវឌ្ឍសក្តានុពលនៅក្នុងការអប់រំការងារសុខភាពការចូលរួមធ្វើសេចក្តីសម្រេចចិត្តនិងការចូលរួមចំណែកអភិវឌ្ឍគ្រួសារសហគមន៍ប្រទេសជាតិនិងពិភពលោកក្រសួងបានដាក់ឲ្យអនុវត្តចលនា3ល្អកូនល្អសិស្សល្អមិត្តល្អរបស់កុមារយុវជននៅតាមសាលារៀនទូទាំងប្រទេសក្រសួងបានរៀបចំការបោះជំរំយុវជនជាសកលដោយមានយុវជនមកពីគ្រឹះស្ថានឧត្តមសិក្សាក្នុងព្រះរាជាណាចក្រកម្ពុជានិងនិស្សិតបរទេសតាមកំណើតខ្មែរនិងទស្សនកិច្ចសិក្សាប្រតិភូកុមារយុវជនជារៀងរាល់ឆ្នាំក្រសួងបាននឹងកំពុងដំណើរការអនុវត្តដែលជាសកម្មភាពអភិវឌ្ឍព្រមទាំងជំរុញការលើកកម្ពស់និងបញ្ជ្រាបស្មារតីសហគ្រិនភាពដល់យុវជនឲ្យចេះប្រកបអាជីវកម្មធ្វើជំនួញខ្នាតតូចមធ្យមនិងខ្នាតធំដែលជាចំណុចចាប់ផ្ដើមនៃធុរកិច្ចជាមួយនោះក្រសួងបានសហការជំរុញចលនាកាយរិទ្ធចូលរួមក្នុងការងារសង្គមដូចជាការសម្រួលចរាចរណ៍អប់រំសិលធម៌ដល់យុវវ័យការថែទាំបរិស្ថាននិងជួយការងារផ្សេងផ្សេងទៀតរបស់សហគមន៍ការងារអប់រំកាយនិងកីឡាក្រសួងបានបំផុសសកម្មភាពអប់រំកាយក្នុងម៉ោងសិក្សាគ្រប់ភូមិសិក្សានិងប្រកួតកីឡាជ្រើសរើសជើងឯកបឋមសិក្សាថ្នាក់រាជធានីខេត្តនិងថ្នាក់ជាតិការប្រកួតកីឡាជ្រើសរើសជើងឯកមធ្យមសិក្សាថ្នាក់រាជធានីខេត្តនិងថ្នាក់ជាតិការប្រកួតជ្រើសរើសជើងឯកមធ្យមសិក្សាឯកទេសនិងឧត្តមសិក្សាក្រសួងបានរៀបចំសកម្មភាពកីឡាដើម្បីទាំងអស់គ្នាដើម្បីសុខភាពសាមគ្គីភាពនិងការជួបជុំសម្រាប់មហាជនទូទៅព្រមទាំងបានបន្តស្ដារឡើងវិញនៅកីឡាប្រពៃណីផងដែរក្រសួងបានរៀបចំការប្រកួតកីឡាមហាជនជ្រើសរើសជើងឯកថ្នាក់ភូមិភាគថ្នាក់ជាតិនិងបានជួសជុលកែលម្អលានកីឡានៅតាមរាជធានីខេត្តក្រសួងបានប្រមូលផ្ដុំក្រុមកីឡាជម្រើសជាតិហាត់វឹកវើននិងបញ្ជូនទៅចូលរួមប្រកួតកីឡាជាលក្ខណៈអន្តរជាតិនានានិងបានទទួលមេដាយជាបន្តបន្ទាប់ក្នុងការប្រកួតកីឡាស៊ីហ្គេមកីឡាអាស៊ីនិងការប្រកួតកីឡាអន្តរជាតិនានាជាច្រើនទៀតជាពិសេសវីរៈកីឡាការិនីតេក្វាន់ដូវ័យ19ឆ្នាំសុនសឺមីបានឈ្នះមេដាយមាសទី1និងជាប្រវត្តិសាស្ត្ររបស់កម្ពុជាក្នុងកម្មវិធីប្រកួតកីឡាអាស៊ីលើកទី17កាលពីខែតុលាឆ្នាំ2014នៅទីក្រុងអ៊ីនឆនសាធារណរដ្ឋកូរ៉េ And delegates ladies and gentlemen កិច្ចសហប្រតិបត្តិការអន្តរជាតិការលើកកម្ពស់កិច្ចសហប្រតិបត្តិការវិស័យអប់រំយុវជននិងកីឡាត្រូវបានធ្វើឡើងតាមរយៈការអនុវត្តកិច្ចព្រមព្រៀងជាមួយបណ្ដាប្រទេសក្នុងតំបន់និងពិភពលោកជាពិសេសបណ្ដាប្រទេសជាសមាជិក CBO អាស៊ាន Francophonie ដៃគូអភិវឌ្ឍន៍អង្គការជាតិនិងអន្តរជាតិនិងមជ្ឈមណ្ឌលបណ្ដុះបណ្ដាលធនធានមនុស្សអន្តរជាតិព្រមទាំងវិស័យឯកជនផងក្រោមរូបភាពកិច្ចសហប្រតិបត្តិការអប់រំទ្វេភាគីនិងពហុភាគី